ចសូមគោរពនឹងជម្រាបសួរទូរទស្សន៍សិកជនជាទីមេត្រីមិត្តមិត្តយុវជនដែលកំពុងតែតាមដានទស្សនាតាមរយៈទូរទស្សន៍ BTV ស្វាគមន៍មកជួបលោកអ្នកសាស្ត្រជាថ្មីតាមពេលវេលានិងម៉ោងដដែលនៅក្នុងកម្មវិធីយុវជនថ្ងៃនេះកម្មវិធីយុវជនថ្ងៃនេះរៀងរាល់ថ្ងៃចុងសប្តាហ៍តែងតែជួបនឹងខ្ញុំបើករក្សាហើយនឹងខ្ញុំលើកឡើងនៅប្រធានបទថ្មីថ្មីតាក់ទងទៅនឹងយុវជនលើមកបង្ហាញជួបលោកអ្នកហើយនៅក្នុងនោះក៏យើងតែងតែបង្ហាញជួបអំពីសកម្មភាពការងាររបស់យុវជនកម្ពុជានៅក្នុងអំឡុងពេលវិបត្តិ COVID-19 នេះដែរថាតើយុវជនយើងបានចូលរួមនៅក្នុងសកម្មភាពអ្វីខ្លះសំខាន់សំខាន់ហើយយើងក៏មានលើកឡើងនៅប្រធានបទផ្សេងៗតាក់ទងទៅនឹងការជួបជាមួយភ្ញៀវកិត្តិយសដើម្បីបកស្រាយទៅលើប្រធានបទផ្ដល់ជាប្រយោជន៍ជាគំនិតមួយចំនួនទៅដល់យុវជនរបស់យើងគិតនិងពិចារណានៅក្នុងវគ្គដំបូងនៃកម្មវិធីយុវជនថ្ងៃនេះយើងមានប្រធានបទអំពីការចូលរួមរបស់យុវជនក៏សង្កត់ដែរថាសកម្មភាពនាពេលបច្ចុប្បន្ននេះជាយុទ្ធនាការជាតិដែលក្រសួងសុខាភិបាលបានដាក់ចេញនោះគឺការអនុវត្តនៅក្របខ័ណ្ឌទូទាំងប្រទេសតែម្ដងយុទ្ធនាការជាតិនៅក្នុងការទទួលខុសត្រូវរួមគ្នាដើម្បីទប់ស្កាត់ការចម្លងនៃវីរុស COVID-19 ហើយក្នុងនោះដែរគឺអាជ្ញាធរនៅតាមបណ្ដាខេត្តទាំងអស់រួមជាមួយនឹងអាជ្ញាធរតាមមូលដ្ឋានក៏បានបន្តចុះអប់រំផ្សព្វផ្សាយបន្ថែមទៀតទៅដល់ប្រជាពលរដ្ឋដើម្បីចូលរួមនៅក្នុងការអនុវត្តនូវវិធានការការពារនិងការទប់ស្កាត់ការចម្លងវីរុស COVID-19 នៅក្នុងសហគមន៍នៃប្រទេសកម្ពុជាយើងមើលឃើញពីសកម្មភាពរបស់យុវជនយើងគឺសហភាពសហព័ន្ធយុវជនកម្ពុជាគឺជាស្ថាប័នយុវជនដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាមានសមាជិកសមាជិកាចំណរបស់សហភាពសហព័ន្ធយុវជនកម្ពុជានឹងគឺគ្រប់តាមបណ្ដារាជធានីខេត្តទាំងអស់ដែលថ្មីថ្មីកន្លងទៅទើបតែមាននៅកិច្ចប្រជុំនៃគណៈកម្មាធិការកណ្ដាលរបស់សសយកទេប៉ុន្តែអ្វីដែលយើងចង់លើកឡើងមកបង្ហាញជូនលោកអ្នកនេះអំពីការចូលរួមរបស់យុវជនសសយកនេះថាតើពួកគាត់បានចូលរួមធ្វើសកម្មភាពអ្វីខ្លះយើងមកមើលនៅក្នុងក្របខ័ណ្ឌរាជធានីភ្នំពេញសម្រាប់ខណ្ឌដង្កោក៏សម្គាល់ដែរថានៅក្នុងសប្តាហ៍នេះយុវជនរបស់យើងបានចុះទៅជាមួយនឹងអាជ្ញាធរនៅតាមមូលដ្ឋានដើម្បីធ្វើការចុះអប់រំផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋបើទោះបីជាឥឡូវនេះប្រព័ន្ធផ្សព្វផ្សាយមានការលើកឡើងច្រើនទូលាយបងប្អូនក៏យល់ដឹងច្រើនប៉ុន្តែមន្ត្រីជំនាញសុខាភិបាលបានបញ្ជាក់ដែរថាស្ថានភាពនៃការឆ្លង COVID-19 នាពេលបច្ចុប្បន្ននេះគឺមានវីរុស COVID-19 បំផ្លាញខ្លួនថ្មីប៉ុន្តែប្រជាពលរដ្ឋមួយចំនួនហាក់បីដូចជាគាត់បន្ធូរដៃបន្តិចឬក៏ហាក់បីដូចជាមានការនឿយណាយនៅក្នុងការការពារឬក៏ការប្រុងប្រយ័ត្នខណៈដែរបើធៀបជាមួយនឹងឆ្នាំ2020កន្លងទៅយើងមិនមាននៅករណីស្លាប់ទេប៉ុន្តែកាលនោះពលរដ្ឋហាក់បីដូចជាមានការព្រួយបារម្ភខ្លាំងឥឡូវនេះពលរដ្ឋខ្លះគាត់ហាក់បីដូចជាមានការនឿយណាយខ្លះមានការធ្វេសប្រហែសភ្លេចខ្លួនខ្លះដែលយើងត្រូវតែពង្រឹងនៅស្មារតីប្រជាពលរដ្ឋចូលរួមសហការទទួលខុសត្រូវនៅក្នុងការការពារការចម្លង COVID-19 នេះក៏សម្គាល់ដែរថាយុវជនយើងចោះជាមួយនឹងអាជ្ញាធរបានធ្វើការចាក់នៅឧឃោសនស័ព្ទចាគឺជាការចាក់មីក្រូហ្នឹងជាមួយសិស្សាអប់រំរួមជាមួយនឹងធ្វើដំណើរតាមរយៈតូចក្រយានយន្តចាចោះទៅដល់មូលដ្ឋានរបស់បងប្អូនប្រជាពលរដ្ឋតែម្ដងហើយក្នុងនោះគឺបានចោះទៅដល់ទីកន្លែងលក់ដូរប្រកបមុខរបរនៅតាមផ្ទះហ្នឹងដើម្បីធ្វើការណែនាំទៅដល់ពួកគាត់ឲ្យចូលរួមអនុវត្តនូវវិធានការការពារហើយលោកលាស់សុកលឹមដែលជាចៅសង្កាត់រងនៃសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញក៏បានចុះទៅជាមួយនឹងយុវជនរបស់យើងទៅដល់មូលដ្ឋានដើម្បីអប់រំដល់បងប្អូនប្រជាពលរដ្ឋដែលលោកក៏បានលើកឡើងដែរថាសម្រាប់អាជ្ញាធរតែងតែធ្វើការអប់រំបន្ថែមណែនាំដល់ប្រជាពលរដ្ឋឲ្យបានយល់ច្បាស់ដើម្បីកុំឲ្យមាននៅការឆ្លងរាលដាលជាពិសេសគឺយើងបារម្ភអំពីបញ្ហាជំងឺដេលតាក្នុងនោះលោកក៏បានលើកឡើងក៏សរសើរដែរចំពោះសកម្មភាពយុវជនដែលលះបង់កម្លាំងកាយចិត្តរួមគ្នាធ្វើការងារដើម្បីសង្គមជាតិដើម្បីសេចក្តីសុខសុខសុវត្ថិភាពរបស់សហគមន៍របស់ខ្លួនអញ្ចឹងគឺយុវជនយើងមិនមែនត្រឹមតែការចោះអប់រំផ្សព្វផ្សាយនេះទេក៏លោកបានបញ្ជាក់ថាកន្លងមកយុវជនយើងបានចូលរួមនៅសកម្មភាពផ្សេងៗជាច្រើនទៀតនៅក្នុងមូលដ្ឋានខណ្ឌឈរលើគោលការណ៍ស្ម័គ្រចិត្តហើយនៅក្នុងអំឡុងពេលវិបត្តិ COVID-19 នេះក៏យើងចោះទៅដល់មូលដ្ឋានក៏មាននៅការប្រុងប្រយ័ត្នខ្ពស់ផងដែរអញ្ចឹងទេសម្រាប់យើងបានជួបសម្ភាសជាមួយនឹងយុវជនសសយកដែរយុវតីច័ន្ទរ៉ែនដែលបានចូលរួមស្ម័គ្រចិត្តជាមួយនឹងអាជ្ញាធរចុះ
ធ្វើយុទ្ធនាការអប់រំសពផ្សាយដល់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានហ្នឹងបានលើកឡើងថាខ្លួនពិតជាសប្បាយរីករាយនិងមានមោទនភាពណាស់ដែលបានចូលរួមកិច្ចការសង្គមនៅក្នុងអំឡុងពេលប្រយុទ្ធនឹង COVID-19 បើទោះបីជាស្ថានភាពជំងឺនេះយើងមានការភ័យខ្លាចប៉ុន្តែក្នុងនាមពួកគាត់ជាយុវជនគឺក្នុងអំឡុងពេលនេះអ្វីដែលគាត់អាចធ្វើបានគឺការចូលរួមដោយការងារស្ម័គ្រចិត្តជាមួយនឹងអាជ្ញាធរផ្ដល់នៅការផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយជូនទៅដល់បងប្អូននៅតាមមូលដ្ឋានឬក៏ប្រជាពលរដ្ឋនៅតាមមូលដ្ឋានហើយក្នុងនោះយុវតីច័ន្ទរ៉ែតបានបញ្ជាក់ថាការងារនេះមិនមានទទួលបានថវិកាអីទេប៉ុន្តែពួកគាត់ធ្វើដោយការងារស្ម័គ្រចិត្តចេញពីបេះដូងដើម្បីចង់ឲ្យសហគមន៍របស់ខ្លួនគឺជៀសឆ្ងាយពី COVID-19 ឥឡូវនេះទៅទស្សនាពីការលើកឡើងបន្តិចរបស់យុវជនយើងទោះបីជាការងារនឹងអត់បានផ្ដល់ជាថវិកាសម្រាប់ខ្ញុំប៉ុន្តែខ្ញុំមានក្តីសុខដែលសារតែខ្ញុំសប្បាយចិត្តនឹងការធ្វើឬក៏ដូចជាយើងជាយុវជនក្នុងការរួមចំណែកក្នុងការជួយទៅដល់ប្រទេសជាតិរបស់យើងអញ្ចឹងណាបងសម្រាប់អត្ថប្រយោជន៍វិញគឺជួយដល់សហគមន៍ក្នុងការយើងអាចដល់សម្របសម្រួលគាត់ពេលគាត់មកចាក់បាក់សាំងឬក៏ជួយផ្សព្វផ្សាយនឹងការព្រោះអីបច្ចុប្បន្នហ្នឹងគឺនឹងការរីករាលដាលជំងឺ COVID អញ្ចឹងឬក៏ data ថ្មីអញ្ចឹងក្នុងនេះជាយុវជនខ្ញុំបានផ្សព្វផ្សាយក៏ដូចជាប្រតិកម្មពួកគាត់ថាដើម្បីរក្សាកម្លាតឬក៏គ្រប់តាមវិធានការ3កុំ3ការពាររបស់រដ្ឋាភិបាលបងចាសនេះគឺជាការលើកឡើងពីសំណាក់យុវជនដែលបានចុះទៅដល់មូលដ្ឋានហើយគាត់បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនយើងចង់បញ្ជ្រាបពីសារអប់រំទៅដល់ប្រជាពលរដ្ឋតែយើងក៏ចង់បង្ហាញពីជ្រុងមួយនៃការចូលរួមរបស់យុវជនកម្ពុជាយើងដែរក្នុងបរិបទ COVID-19 នេះយើងអត់អាចរៀបចំនៅកម្មវិធីជាលក្ខណៈទ្រង់ទ្រាយធំការប្រមូលផ្ដុំអីណាមួយបានទេហើយយុវជនយើងនៅក្នុងអំឡុងពេលនេះពួកគាត់បានចូលរួមសហការតាមរយៈការងារស្ម័គ្រចិត្តមួយចំនួននៅតាមមូលដ្ឋានកន្លងមកនេះខ្ញុំចង់បញ្ជាក់ជូនថាយុវជននៅខាងដង្កោនេះគាត់ធ្លាប់ចុះជាមួយនឹងអាជ្ញាធរធ្វើការសម្ភាសទៅដល់ប្រជាពលរដ្ឋដែលទទួលបានប្រាក់ឧបត្ថម្ភក្នុងអំឡុងពេលបិទគប់កន្លងទៅហើយសកម្មភាពដូចជាការចុះចែកម៉ាស់កន្លងមកមានការផ្សព្វផ្សាយជាខិត្តប័ណ្ណអីផ្សេងៗហ្នឹងក៏ពួកគាត់បានចូលរួមសហការដែរឥឡូវនេះនៅពេលដែលដាក់ចេញនៅយុទ្ធនាការជាតិទាំងព្រមគ្នានៅតាមបណ្ដារាជធានីខេត្តនោះជាឃើញថាសកម្មភាពយុវជនយើងគាត់បានចូលរួមបន្ថែមទៀតហើយនេះគ្រាន់តែជាជ្រុងមួយនៅក្នុងរាជធានីភ្នំពេញទេបើយើងទៅមើលនៅតាមបណ្ដាខេត្តសកម្មភាពការងារដែលយុវជនបានចូលរួមសហការនៅក្នុងអំឡុងពេលនេះគឺនៅតាមមណ្ឌលចាក់វ៉ាក់សាំងយើងក៏សង្កត់ដែរថាដូចនៅខាងកំពង់ធំខាងសៀមរាបនៅគ្រប់ខេត្តនិយាយទៅស្ទើរគ្រប់ខេត្តទាំងអស់តែម្ដងគឺសិតតែមានសកម្មភាពយុវជនដែលបានចូលរួមនៅខាងស្វាយរៀងអីជាដើមជួយការងារដូចជាការកត់ឈ្មោះឬក៏ការសម្របសម្រួលរៀបចំទីកន្លែងដែលបងប្អូនជាប្រវត្តិគាត់អញ្ជើញទៅនឹងដើម្បីកុំឲ្យមានការប្រមូលផ្ដុំការនៅគៀកគ្នាពេកងាយប្រឈមនឹងការឆ្លងរីករាលដាល COVID-19 រួមទាំងសកម្មភាពការងារផ្សេងៗដូចជាយុវជននៅខាងខេត្តកំពង់ចាមគាត់ធ្វើការផ្សព្វផ្សាយគាត់ជួយក្នុងអំឡុងពេល COVID នេះគឺគាត់មាននៅការធ្វើជាគេហៅថារូបភាពមួយចំនួនបង្ហោះតាមបណ្ដាញសង្គមជាសារអប់រំខ្លីៗហើយចុះជាមួយនឹងអាជ្ញាធរនៅតាមមូលដ្ឋានចុះក្នុងការផ្សព្វផ្សាយចែកម៉ាស់ឬក៏អូខូសនាស័ព្ទហ្នឹងគឺគាត់ចូលរួមប្រកាសណែនាំរបស់បងប្អូនអំពីវិធីនៃការសុខាភិបាលជាដើមអញ្ចឹងនេះគឺជាសកម្មភាពមួយដែលយុវជនយើងបានធ្វើនៅក្នុងអំឡុងពេល COVID-19 នេះយើងសង្ឃឹមថានឹងចូលរួមបន្តអនុវត្តបន្ថែមទៀតហើយយុវជនផ្សេងទៀតដែលគាត់អត់បានចូលរួមនៅក្នុងអំឡុងពេលនេះអ្វីដែលយើងចង់ឲ្យគាត់ចូលរួមមិនមែនមិនបាច់ចេញមកក្រៅទេប៉ុន្តែការចូលរួមមួយទៀតគឺការថែទាំសុខភាពរបស់ខ្លួនឲ្យបានល្អយុវជនគឺជាអ្នកបន្តវេនសម្រាប់ប្រទេសជាតិជាពិសេសគេតែងតែលើកឡើងថាកុមារតូចៗជាទំពាំងស្នងឫស្សីហើយយុវជនគឺជាសសរទ្រូងប្រទេសជាតិអញ្ចឹងបើសិនជាយុវជនយើងសុខភាពល្អនោះហើយគឺយើងនឹងទទួលបាននៅគេហៅថាសសរទ្រូងដ៏ល្អសម្រាប់ប្រទេសជាតិយើងអញ្ចឹងក្នុងអំឡុងពេល COVID នេះអ្វីដែលយុវជនមួយចំនួនទៀតគាត់អត់អាចចេញមកក្រៅអត់អាចជួយការងារផ្សេងផ្សេងបានដោយសារយើងប្រយ័ត្នពី COVID គ្រាន់តែជួយមួយជារឿងមួយដែលសំខាន់មែនទែនគឺការថែទាំសុខភាពខ្លួនឯងថែទាំសុខភាពគ្រួសារឲ្យបានល្អជៀសឆ្ងាយពីបញ្ហាជំងឺ COVID-19 ហើយខិតខំប្រឹងប្រែងរៀនសូត្រនោះក៏ជាចំណុចមួយដែលសំខាន់ចូលរួមចំណែកនៅក្នុងអំឡុងពេលនេះដូចគ្នាដែរចា៎ជ្រុងនេះលើកឡើងមកបង្ហាញជូនលោកអ្នកនៅក្នុងវគ្គដំបូងរបស់យើងដោយសារតែយើងឃើញសកម្មភាពយុវជនយើងបានចូលរួមជាមួយនឹងមន្ត្រីអាជ្ញាធរក្នុងការផ្សព្វផ្សាយជូនទៅដល់ប្រជាពលរដ្ឋឥឡូវយើងបន្តមកមើលពីប្រធានបទមួយទៀតដែលផ្សារភ្ជាប់ទៅនឹងវិស័យអប់រំពាក់ព័ន្ធទៅនឹងក្រសួងអប់រំយុវជននិងកីឡាចាគឺ
បានបើកវគ្គបណ្ដុះបណ្ដាលទៅដល់យុវជនយើងដើម្បីឲ្យពួកគាត់ចាបានយល់បន្ថែមទៀតពាក់ព័ន្ធទៅនឹងកម្មវិធីមួយដែលក្រសួងអប់រំបានបង្កើតឡើងនោះគឺកម្មវិធីប្រកួតប្រជែងផ្នែកអាជីវកម្មដែលឲ្យឈ្មោះថាអាជីវកម្មខ្ញុំ Over Business ចាជាភាសាអង់គ្លេស Over Business ហើយចំពោះការបើកវគ្គបណ្ដុះបណ្ដាលទៅដល់យុវជនទាំងក្នុងនិងក្រៅសាលារៀបចំធ្វើឡើងតាមប្រព័ន្ធអនឡាញវគ្គបណ្ដុះបណ្ដាលនេះគឺមានការចូលរួមពីសិក្ខាកាមសរុបចំនួន153អ្នកនិងមានការចូលរួមជាអធិបតីពីឯកឧត្តមសៀនបូរ៉ាតរដ្ឋលេខាធិការក្រសួងអប់រំចាស់គឺបានធ្វើរយៈពេល4ថ្ងៃនៅក្នុងសប្តាហ៍នេះរៀបចំតាមប្រព័ន្ធអនឡាញនោះដែលផ្ដោតទៅលើមេរៀនសំខាន់សំខាន់ជាច្រើនដូចជាគំរូម៉ូដែលអាជីវកម្មការចោះស្រាវជ្រាវតាមទីតាំងអាជីវកម្មក៏ដូចជាគោលការណ៍ទូទៅសម្រាប់ទីផ្សារគំរូអាជីវកម្មម៉ូដែល Canvas នៃក្រុមហ៊ុនលីបៃតងរួមជាមួយនឹងការចែករំលែកបទពិសោធន៍នៃភាពជោគជ័យនៃការចូលរួមប្រកួតគន្លឹះនៃភាពជោគជ័យនៃអាជីវកម្មបច្ចេកវិទ្យាជាតម្រូវការសំខាន់បំផុតសម្រាប់ផ្នែកអាជីវកម្មជោគជ័យការចែករំលែកបទពិសោធន៍នៃការធ្វើអាជីវកម្មជាដើមនៅក្នុងឱកាសនៃការបើកវគ្គបណ្ដុះបណ្ដាលនោះក៏សង្កត់ដែរថាឯកឧត្តមសៀនបូរ៉ាតរដ្ឋលេខាធិការក្រសួងអប់រំបានលើកឡើងថាកម្មវិធីនេះគឺឆ្លើយតបទៅនឹងកំណែទម្រង់ការអភិវឌ្ឍយុវជនរបស់ក្រសួងអប់រំស្របទៅតាមការវិវត្តរបស់ពិភពលោកដែរហើយក៏ជាក់ស្ដែងគឺស្របទៅតាមតម្រូវការជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាជាការពិតយុវជនយើងចាគឺបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាក្រសួងអប់រំបានយកចិត្តទុកដាក់ខ្ពស់ទៅលើការលើកកម្ពស់សហគ្រិនភាពនៅកម្ពុជាអញ្ចឹងទេក្រសួងចង់លើកកម្ពស់តួនាទីរបស់សហគ្រិនភាពវ័យក្មេងនៅកម្ពុជាហើយតួនាទីរបស់វិស័យអប់រំគឺការបណ្ដុះបណ្ដាលយុវជននឹងឯងដោយឲ្យចំណេះដឹងឲ្យបំនិនជាពិសេសគឺទាំងបំនិនទុនទាំងបំនិនបច្ចេកទេសទាំងបំនិនវិជ្ជាជីវៈដើម្បីលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាបន្ថែមលើនេះក្រសួងបានបញ្ចូលនៅមុខវិជ្ជានេះនៅក្នុងមុខវិជ្ជាបំនិនជីវិតដើម្បីលើកកម្ពស់ការយល់ដឹងពាក់ព័ន្ធទៅនឹងវិស័យឯកជនក៏ដូចជាសហគ្រិនភាពក្នុងចំណោមបងប្អូនជាសិស្សនិស្សិតហើយក៏តាមរយៈការអនុវត្តគម្រោងសាកល្បងនេះក៏បានផ្សព្វផ្សាយនិងលើកកម្ពស់នៅក្នុងគំនិតសហគ្រិនភាពដែរសូមបញ្ជាក់ជូនដែរថាសម្រាប់ការរៀបចំការប្រកួតប្រជែងដែលក្រសួងអប់រំបានរៀបចំឡើងគឺបានកំណត់គោលដៅឬក៏គោលបំណងច្បាស់លាស់គឺការអភិវឌ្ឍសមត្ថភាពជំនាញនិងបំនិនផ្នែកសហគ្រិនភាពទៅដល់យុវជនយើងយើងគិតទាំងយុវជនក្នុងនិងយុវជនក្រៅសាលាហើយយើងសម្រួលសមត្ថភាពនិងបណ្ដុះបណ្ដាលបំនិនសហគ្រិនភាពបែបអនុវត្តជាក់ស្ដែងទៅដល់យុវជនយើងដើម្បីឲ្យគាត់ក្លាយទៅជាសហគ្រិនជោគជ័យនៅក្នុងយុគសម័យ Digital ហើយសម្រាប់អ្នកចូលរួមប្រកួតក៏អាចគេហៅថាទទួលបាននៅសារៈប្រយោជន៍មួយចំនួនទៀតដូចជាពួកគាត់ទទួលបាននៅការអប់រំបណ្ដុះបណ្ដាលទទួលបាននៅការតម្រង់ទិសនិងវិធីសាស្ត្រនៃការសរសេរគម្រោងអាជីវកម្មឬក៏ model អាជីវកម្មជួបជាមួយនឹងវាគ្មិនដែលមានសហគេហៅថាវាគ្មិនដែលជាសហគ្រិនជោគជ័យនិងពួកគាត់ក៏អាចមានឱកាសចុះកម្មសិក្សាដែរដូចជាឥឡូវនេះយើងដោយសារ COVID អញ្ចឹងយើងអាចចុះទៅក្រៅបានប៉ុន្តែយើងមានការផ្ដល់ការរៀបចំហ្នឹងគឺយើងចង់ឲ្យយុវជនរបស់យើងក្រៅពីទីការរៀនការបណ្ដុះបណ្ដាលហើយគាត់អាចចុះទៅធ្វើកម្មសិក្សាដោយផ្ទាល់ហើយអាចឃើញពីស្ថានភាពពិតរបស់ក្រុមហ៊ុនឬក៏ជំនាញផ្នែកទំនាក់ទំនងបទពិសោធន៍ការបង្កើតនៅបណ្ដាញជាមួយនឹងសហគ្រិនជោគជ័យនៅក្នុងយុគសម័យ Digital រួមទាំងបំនិនការងារជាក្រុមដែលមានភាពជាអ្នកដឹកនាំនិងគំនិតនវានុវត្តន៍នៅក្នុងការរៀបចំផែនការអាជីវកម្មចំពោះការរៀបចំរបស់ក្រសួងអប់រំយុវជននិងកីឡាពីកម្មវិធីប្រកួតប្រជែងផ្នែកអាជីវកម្មឬហៅថាអាជីវកម្មខ្ញុំនេះគឺមានបេក្ខជនដែលចូលរួមប្រកួតទាំងអស់គឺ120នាក់ដែលកន្លងមកយើងបានប្រកាសរួចហើយជុំវិញការដាក់ពាក្យរបស់យុវជនយើងហើយនៅពេលដែលមានការដាក់ពាក្យរួចរាល់ហើយគឺយើងជ្រើសបាន120នាក់ក្នុងនោះមានស្រីចំនួន74នាក់កម្មវិធីនេះគឺមានការជម្រុះទុក15ក្រុមដែលនឹងចូលរួមប្រកួតចានៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី23ខែកញ្ញាឆ្នាំ2021នៅខែក្រោយដោយយក5ក្រុមទៅប្រកួតនៅវគ្គផ្ដាច់ព្រាត់គឺនៅថ្ងៃទី26ខែតុលាឆ្នាំ2021ហើយយើងក៏នឹងតាមដានដែរសម្រាប់កម្មវិធីយុវជនថ្ងៃនេះយើងតាមដានអំពីកម្មវិធីដែលក្រសួងអប់រំយុវជននិងកីឡារៀបចំឡើងនេះនៅការជម្រុះទុក15ក្រុមដែលនឹងត្រូវទៅចូលរួមប្រកួតចានៅវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់គឺនៅថ្ងៃទី23ខែកញ្ញាជាវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់ហើយពេលនោះគឺយកតែ5ក្រុមទេទៅប្រកួតនៅវគ្គផ្ដាច់ព្រាត់គឺថ្ងៃ26តុលាឆ្នាំ2021
ចាទូរទស្សន៍សិកជនមិនមិនយុវជននេះជាការជួនដំណឹងមួយចំនួននៅក្នុងវគ្គដំបូងនៃកម្មវិធីយុវជនថ្ងៃនេះជូនទៅដល់លោកអ្នកហើយនៅក្នុងវគ្គទី2យើងនឹងត្រឡប់មកជួបគ្នាបន្តទៀតនៅលើប្រធានបទថ្មីៗតទៅទៅនឹងយុវជនសូមអនុញ្ញាតសម្រាប់បន្តិចសិននៅក្នុងវគ្គនេះ